មហាអំណាចនុយក្លេអ៊ែរមហាអំណាចនុយក្លេអ៊ែរសំដៅលើប្រទេសដែលមានអាវុធនុយក្លេអ៊ែរបច្ចុប្បន្នមានប្រទេសចំនួន9ដែលបានបាញ់សាកល្បងអាវុធនុយក្លេអ៊ែរដោយជោគជ័យមានដូចជាសហរដ្ឋអាមេរិករុស្ស៊ីចក្រភពអង់គ្លេសបារាំងចិនអ៊ីស្រាអែលប៉ាគីស្ថានឥណ្ឌានិងប្រទេសកូរ៉េខាងជើងអាវុធនុយក្លេអ៊ែរជាអាវុធដែលមានអានុភាពខ្លាំងក្លាមួយដែលសហរដ្ឋអាមេរិកបានប្រើក្នុងការបញ្ចប់សង្គ្រាមលោកលើកទី2នៅក្នុងប្រទេសជប៉ុនហើយខណៈពេលនោះវាបានក្លាយទៅជាការគំរាមកំហែងដល់មហាអំណាចដទៃទៀតតើអាវុធប្រឡាយលោកនេះកើតឡើងដោយរបៀបណានោណាជាអ្នកផលិតដើមផលិតអាវុធនេះនុយក្លេអ៊ែរជាគ្រាប់បែកអាតូមិកដែលផលិតចេញពីសារធាតុវីរ៉ាញូមនិងប្លុយតូញូមគ្រាប់បែកនុយក្លេអ៊ែរត្រូវបានផលិតដោយជោគជ័យជាលើកដំបូងនៅក្នុងឆ្នាំ1945ដោយសហរដ្ឋអាមេរិកក្រោមការផ្ដួចផ្ដើមរបស់ក្រសួងការពារជាតិសហរដ្ឋអាមេរិកហើយជនដែលបានរួមចំណែកដ៏សំខាន់ក្នុងដំណើរការផលិតគ្រាប់បែកនេះគឺជាអ្នកប្រាជ្ញដ៏ល្បីល្បាញនោះគឺលោក Albert Einstein ដែលត្រូវបានផលិតដោយក្រសួងការពារជាតិសហរដ្ឋអាមេរិកក្រៅពីបានផលិតវុធវាត្រូវបានគេប្រើជាលើកដំបូងក្នុងការបំបាក់ថ្មងជប៉ុននៅក្នុងសង្គ្រាមលោកលើកទី2ដោយទម្លាក់លើកោះ Hiroshima និង Nagasaki តែការនោះសហរដ្ឋអាមេរិកប្រើក្នុងគោលបំណងបញ្ចប់សង្គ្រាមលោកលើកទី2ហើយក្រៅពីការទម្លាក់នេះភាពជាមហាអំណាចរបស់សហរដ្ឋអាមេរិកជាមហាអំណាចថ្មីក៏បានចាប់ផ្ដើមបញ្ចេញនូវអធិភាពរបស់ខ្លួនក្នុងពិភពលោកនិងបានបង្ហាញពិភពលោកឲ្យដឹងថាចាប់ពីពេលនេះតទៅខ្លួនគឺជាមហាអំណាចកំពូលផលលេខជាអ្នកចាត់ចែងកិច្ចការពិភពលោកជាអ្នករៀបចំសម្ដាប់ធ្នាប់ពិភពលោកទន្ទឹមនឹងនេះមហាអំណាចដទៃទៀតក៏បានចាប់ផ្ដើមមានគំនិតប្រាថ្នាផលិតអាវុធនុយក្លេអ៊ែរដែរដែលបន្ទាប់ពីសហរដ្ឋអាមេរិកមានដូចជាទី2ប្រទេសរុស្ស៊ីរុស្ស៊ីបានសាកល្បងអាវុធនុយក្លេអ៊ែរលើកដំបូងបង្អស់នៅក្នុងឆ្នាំ1949រុស្ស៊ីជាប្រទេសទី1នៅអឺរ៉ុបដែលមានអាវុធនុយក្លេអ៊ែរគោលបំណងផលិតអាវុធនុយក្លេអ៊ែររបស់រុស្ស៊ីនោះគឺជាការប្រកួតប្រជែងសភាវុធទល់នឹងសហរដ្ឋអាមេរិកទី3ចក្រភពអង់គ្លេសចក្រភពអង់គ្លេសបានសាកល្បងអាវុធនុយក្លេអ៊ែរជាលើកដំបូងនៅក្នុងឆ្នាំ1952ចក្រភពអង់គ្លេសជាប្រទេសទី2នៅអឺរ៉ុបដែលមានអាវុធនុយក្លេអ៊ែរដោយមានការសហការជាមួយសហរដ្ឋអាមេរិកក្នុងគម្រោង Manhattan ការផលិតអាវុធនុយក្លេអ៊ែររបស់ចក្រភពអង់គ្លេសមានគោលបំណងទប់ទល់នឹងអំណាចរុស្ស៊ីនៅតំបន់អឺរ៉ុបទី4សាធារណរដ្ឋបារាំងបានសាកល្បងអាវុធនុយក្លេអ៊ែរជាលើកដំបូងនៅក្នុងឆ្នាំ1960ដោយភាគច្រើនបារាំងបានស្រាវជ្រាវដោយខ្លួនឯងហើយគោលបំណងរបស់បារាំងក្នុងការផលិតអាវុធនុយក្លេអ៊ែរគឺដើម្បីបង្ហាញសេចក្តីភាពជាមហាអំណាចរបស់ខ្លួនទល់នឹងសហភាពសូវៀតក៏ដូចជាមហាអំណាចសេរីដូចជាសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសជាដើមទី5សាធារណរដ្ឋចិនប្រទេសចិនបានសាកល្បងអាវុធនុយក្លេអ៊ែរជាលើកដំបូងនៅក្នុងឆ្នាំ1964ចិនជាប្រទេសទី1នៅអាស៊ីដែលមានអាវុធនុយក្លេអ៊ែរក្នុងនាមជាប្រទេសកុម្មុយនីសចិនក៏បានទៅពឹងពាក់សហភាពសូវៀតនៅក្នុងកម្មវិធីផលិតអាវុធនុយក្លេអ៊ែរក៏ប៉ុន្តែសូវៀតមិនជួយហើយនៅទីបំផុតចិនក៏បានសម្រេចជោគជ័យក្នុងការផលិតអាវុធនុយក្លេអ៊ែរហើយគោលបំណងរបស់ចិនក្នុងការផលិតអាវុធនុយក្លេអ៊ែរនោះគឺដើម្បីការពារសន្តិសុខចិននិងបង្ខំសាច់ដុំរបស់ខ្លួនទល់នឹងសហភាពសូវៀតសហរដ្ឋអាមេរិកនិងអតីតសត្រូវស៊ុមមួយរបស់ខ្លួននោះគឺជប៉ុនទី6ឥណ្ឌាបានសាកល្បងអាវុធនុយក្លេអ៊ែរនៅក្នុងឆ្នាំ1974ហើយគោលបំណងនៃការផលិតអាវុធនុយក្លេអ៊ែររបស់ឥណ្ឌាគឺដើម្បីបង្ហាញសាច់ដុំនិងភាពជាមហាអំណាចតំបន់អាស៊ីខាងត្បូងទល់នឹងចិននិងប្រទេសប៉ាគីស្ថានទី7ប្រទេសប៉ាគីស្ថានប៉ាគីស្ថានបានសាកល្បងអាវុធនុយក្លេអ៊ែរនៅក្នុងឆ្នាំ1998ដោយមានជំនួយបច្ចេកទេសពីសាធារណរដ្ឋចិនសព្វថ្ងៃប៉ាគីស្ថានគឺជាប្រទេសតែមួយគត់ក្នុងចំណោមរដ្ឋអ៊ីស្លាមដែលមានអាវុធនុយក្លេអ៊ែរគោលបំណងនៃការផលិតអាវុធនុយក្លេអ៊ែររបស់ប៉ាគីស្ថានគឺដើម្បីទប់ទល់នឹងឥណ្ឌាដែលជាសត្រូវបងប្អូនបង្កើតនឹងគ្នា
tí 8 Corea khang chương. Corea khang chương ban sa labong avut nuclear nang trong chnam 2006. Corea khang chương phlat avut nuclear mien khu bomnong rasa sthirapheap nei amnaich tuk nuom robas khluon. Pru Corea khang chương yol tha mien tae khluon mien avut nuclear te teu sa trou robas khluon dai ruom mien Saro Americ nang Corea khang tbong man aich pdu rolum robob robas khluon ban. Tí 9 Protê Israel. Israel គឺ ជា ប្រទេស តែ មួយ គត់ នៅ ក្នុង តំបន់ មជ្ឈិម បូព៌ា ដែល បាន ផលិត អាវុធ នុយក្លេអ៊ែរ. Israel បាន សាក លបង អាវុធ នុយក្លេអ៊ែរ នៅ ក្នុង ឆ្នាំ 1979. ក៏ ប៉ុន្តែ សព្វ ថ្ងៃ Israel បាន បដិសេធ ថា ខ្លួន មិន មាន អាវុធ នុយក្លេអ៊ែរ នោះ ទេ. គោល បំណង នៃ ការ ផលិត អាវុធ នុយក្លេអ៊ែរ របស់ Israel គឺ ដើម្បី រក្សា សន្តិសុខ ជាតិ ខ្លួន ទល់ នឹង ប្រទេស អារ៉ាប់ ក្បែរ ខាង. Cái pi prote tiếng bầm buồn này có miền prote đó tây tiên đại thuộc miền nào vốn nuclear đại đại rùa miền Africa thứ bốn. Africa thứ bốn chỉ prote tim mũi nước Africa đại miền nào vốn nuclear cả bị chăn nằm bao quanh bầm buồn rồi bại sập có phần tái prote này bàn châu rùa sát thị sang nhà mình rít sai pi nào vốn nuclear nó không chăn nằm bao quanh bầm buồn rồi cái sự mũi hay Africa thứ bốn có rùm sai cơ bại nuclear rồi bọc luôn. Cái pi Africa thứ bốn, nuclear có miền nơi không prote Atlanta sau khi Soviet đại rùm miền Belarus, Kazakhstan nơi prote Ukraine có phần tại prote tiếng nú ban đường sai à vật nuclear đã bọc luôn đại ca nuông crop bay nuclear tiếng nú từ Russia về đại Belarus cả bị chăn mà quan trọng buôn rối cái sự mùi Kazakhstan cả bị chăn mà quan trọng buôn rối cái sự pram nơi prote Ukraine cả bị chăn mà quan trọng buôn rối cái sự pram mùi sau tại bàn đặc crop nuclear sau Russia về. Đại sứ kết khởi pi cầm nát nơi prote đại miền à vật nuclear nâng hai pole bằng hai sợi đồng này hơi từ sau rồi Americ bàn bằng cao sân thích sang nhà mình rịch sai pi à vật nuclear hai sắp thằng ấy đang bay group crop à vật nuclear crop prote sau được sọc ông ca sao bị chết rùa miền sau rồi Americ Russia ông lễ bà rằng nâng chấn ban bằng cách cân nặng camera trupinet cam vị thi ở vùng nuclear tu tiếng bị phục lục